បាទអញ្ចឹងខ្ញុំក៏មកណែនាំអឺនឹងជូនអ្នកតាមខ្លះៗអំពីការរូបភាពធ្វើរូបភាពអត់ច្បាស់ទៅរូបភាពច្បាស់តែហៅថារូបភាព HD ចាំកុំចាំយូរបងប្អូនចូលកន្លែង Play Store ចូលរកកន្លែងស្វែងរកហើយបងប្អូនក៏បាយកម្មវិធីអក្សរ P មកបងប្អូនចុច search រកទៅដល់ទៅបងប្អូនក៏ឃើញកម្មវិធីពីរនៅចាប់គ្នាហ្នឹងគេហៅថាកម្មវិធី Pinterest ហើយនឹងកម្មវិធីពិសាអញ្ចឹងបងប្អូនអឺចុចអនកម្មវិធីទាំងពីរហ្នឹងមកតម្លើងមកបានមួយហើយចាំបងប្អូនចុចមួយទៀតថាពិសានៅពេលដែលយើងអនបានហើយបងប្អូនក៏ចុចមកមើលកម្មវិធីដែលយើងបាន down ចឹងហើយបងប្អូនចូលកម្មវិធី Pinterest ដល់ពេលបងប្អូនជុំអនហើយបងប្អូនក៏ទៅនេះជាមួយនឹង Gmail ទៅ Gmail មួយដែរដែលបងប្អូនមានយើងទៅនេះទៅបងប្អូនក៏ចុចកន្លែងអនុញ្ញាតហើយបងប្អូនក៏ចុចដែររករូបភាពដែលបងប្អូនពេញចិត្តឧទាហរណ៍ថារូបភាពមួយណាដែលបងប្អូនពេញចិត្តឧទាហរណ៍ថារូបភាពណែរូបភាពនេះទៅចាស់នៅពេលឯជាងឃើញបានរូបភាពស្រឡាញ់ហើយបងប្អូនក៏ចុចកន្លែង download download គឺបងប្អូនកន្លែងចុចកន្លែងត្រេ3កន្លែងទីនេះណាកន្លែងត្រេ3ហើយបងប្អូនកន្លែងចុច download មកគេអត់នៅពេលវាចេញចឹងហើយមានន័យថាចង្លន់បានហើយបងប្អូនចុចក្បែងអូសចេញទាំងអស់ទៅហើយបងប្អូនក៏ត្រឡប់ចូលមកកន្លែងពិសាទវិញតែសូមជៀបផងដែរថាកន្លែងពិសានេះបងប្អូនត្រូវតែទិញ Pro បានយើងគេណាតែរូបនោះឲ្យច្បាស់បានតែបងប្អូនចេះកន្លែងតនិចមកមួយ Facebook ក៏បានជាមួយ Gmail បានអានេះខ្ញុំចេះតនិចជាមួយ Gmail ជួយហើយបងប្អូនមិនតិចរួយទីទេតិចបាទភិកថើទៅឲ្យវាលងទៅអស់ទៅហ្នឹងហើយដល់ពេលបងប្អូនចូលមកដល់ទៅនេះហើយបងប្អូនក៏ចុចកន្លែងញ៉ាំលេខបូកខាងក្រោមនេះណាបងប្អូនក៏ចុចកន្លែងអនុញ្ញាតទាំងអស់យើងក៏ឃើញកម្មរូបភាពដែលយើងបានដោតមកអំបញ្ញមិញណានេះអញ្ចឹងចុចកន្លែងរូបភាពដែលយើងឬក៏យើងចង់កែហ្នឹងទៅតែបងប្អូនក៏ចុចមកកន្លែងខាងជ្រុងខាងឆ្វេងដៃគេទាំងអស់នេះណាណាចុចកន្លែងជ្រុង4ជ្រុងនេះហើយបងប្អូនចុចកន្លែងខាងនេះណាគឺថាចុចចូលទៅបងប្អូនក៏តាមទំហំទៅបងប្អូនចង់កាត់ទំហំប៉ុណ្ណាតែខ្ញុំយកកម្មវិធីទំហំប៉ុណ្នេះគឺហៅថាកម្មវិធី Instagram Story តែមកខ្ញុំយកញ៉ាព្រីបន្តមកទៀតបងប្អូនឃើញទៅកន្លែងត្រង់ដដែលហើយបងប្អូនវាយចេះកន្លែងខាងត្រង់នេះណាចេះកន្លែងទៅនេះចេះចូលទៅអូយវាចេញគេបងប្អូនចេះថ្វាយចោលទៅហើយវានឹងកាយរូបរបស់យើងហើយហ្នឹងហើយនៅខាងស្ដាំដៃនេះគឺរូបកែហើយនៅរូបខាងឆ្វេងដៃនេះគឺរូបតនកែអញ្ចឹងបងប្អូនអាចថាអូម្ដងត្រឹមនេះណាហ្នឹងហើយដល់ពេលយើងកែបានប៉ុណ្ណេះហើយបងប្អូនក៏អូអាខាងក្រោមនេះអាចរៀនច្បាស់ជាងនឹងតិចទៀតមកអូអាន100លេខ100ហ្នឹងទៅបងប្អូនក៏ចិត្តគ្រីហ្នឹងតែបងប្អូនត្រូវទិញ Pro ណាសូមបញ្ជាក់ទៀតបងប្អូនត្រូវទិញ Pro បានយើង download កាបើបងប្អូនមិនទិញ Pro ទេគឺយើង download មិនកើតទេអញ្ចឹងយើងរួចរាល់ហើយយើងទៅរូបយើងបានរូបច្បាស់ហើយឬក៏បងប្អូនចង់ឲ្យរូបច្បាស់ជាងនឹងទៀតបងប្អូនចុចកន្លែងរូបក្បាលបដូនេះហើយបងប្អូនក៏ចុចចូលកន្លែង HD នេះណាដល់ពេលដែលវាវារួចហើយក៏វាឃើញណាតែរូបច្បាស់ប៉ុណ្ណាអញ្ចឹងបងប្អូនក៏អូសវាមកឆ្វេងរួចហើយបងប្អូនក៏យកកម្រិត70ក៏បានវាតែច្បាស់មុតជាងនឹងទៀតអញ្ចឹងបងប្អូនគិតប្រាញ់អាគ្រីហ្នឹងហើយអញ្ចឹងយើងម្ល៉េះថាបានរូបមួយដល់ច្បាស់ហើយយ៉ារួចរាល់ហើយបងប្អូនក៏ចិត្តឡើងអាន download មកនឹង down ចិត្តមួយហ្នឹងបានហើយហើយយើងថាថា down រួចហើយអញ្ចឹងចេញនៅក្នុងកម្មវិធីរូបភាពរបស់យើងកម្មវិធីចិត្តសានេះរូបដែលយើងបានតាមហើយមិញមិញហើយយើងតាមមកអឺកម្រិតច្បាស់របស់វាគឺ4មេអឺដែលរូបដែលយើងបានកែហើយហើយរូបខាងស្ដាំដៃនេះគឺរូបយើងតាមបានកែអញ្ចឹងកម្រិតវាគឺអឺ196 កាបៃចឹងខុសគ្នាឆ្ងាយណាស់បងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្ណេះឯងអញ្ចឹងសូមជូនពរបងប្អូនថាទេកាត់រូបភាពបានច្បាស់ច្បាស់ដើម្បីនឹងជើងផុសទៅក៏រូបច្បាស់ដែរពេលថាបងប្អូនឆ្ងល់ថាអេផុសទៅ YouTube ហើយមិនបានគុណភាពរូបភាពមិនច្បាស់ឬក៏ផុសទៅ TikTok Facebook ហើយរូបភាពអត់ច្បាស់វាអាចថាមកពីបងប្អូនមិនតាមបានកែរូបហើយរូបបងប្អូនក៏យករូបនឹងទៅកាត់តចឹងតែវាធ្វើឲ្យរូបនោះអត់ច្បាស់វីដេអូនោះអត់ច្បាស់តាមនឹងដែរចឹងខ្ញុំមានតែប៉ុណ្ណេះឯងសូមអរគុណ។